អាយ៉ាដំតូចសារ៉េតប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកគ្រប់គ្រងស្ថានីយ៍វិទ្យុ FM ជាតិ96មេហ្គាហឺតនិងខេត្តរាជធានីទូទាំងប្រទេសតំណាងដល់ខ្ពង់ខ្ពស់អាយ៉ាដំរដ្ឋមន្ត្រីក្រសួងព័ត៌មានខៀវកញ្ញរិទ្ធសូមឲ្យមន្ត្រីពង្រឹងសមត្ថភាពសម្ដៅធ្វើយ៉ាងណាឲ្យវិស័យព័ត៌មានកាន់តែទូលំទូលាយជូនដល់អ្នកស្ដាប់និងទស្សនាដោយពាក្យថាផ្នែកទឹកត្រជាទឹកអាយ៉ាដំតូចសារ៉េតមានប្រសាសន៍បែបនេះក្នុងឱកាសដឹកនាំប្រតិភូថ្នាក់ក្រសួងមួយក្រុមមកសួរសុខទុក្ខនិងសំណេះសំណាលជាមួយនឹងលោកឡាយជ័យលៀងប្រធានមន្ទីរព័ត៌មានខេត្តពោធិ៍សាត់មានជំងឺដោយជូនថវិកាចំនួន350ដុល្លារអាមេរិកនិង95ម៉ឺនរៀលនិងសម្រាប់មន្ត្រីរាជការរបស់មន្ទីរជូនថវិកា200ដុល្លារអាមេរិកនេះរសៀលថ្ងៃទី12ខែកុម្ភៈឆ្នាំ2019នៅការិយាល័យវិទ្យុនិងទូរទស្សន៍ជាតិប៉ុស្តិ៍លេខ10ស្ថិតនៅក្នុងភូមិចំការជ័យខាងជើងសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ក្នុងឱកាសសំណេះសំណាលនោះអាយ៉ាដំបានពំនាំលើការផ្ដាំផ្ញើនិងសាកសួរសុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំក្រសួងព័ត៌មានព្រមទាំងផ្ដល់នូវគំនិតជាច្រើនដើម្បីជាប្រតិបក្នុងការលើកកម្ពស់វិស័យព័ត៌មាននៅក្នុងខេត្តឲ្យកាន់តែប្រសើរឡើងដោយថ្លែងថាប្រព័ន្ធផ្សព្វផ្សាយនិងសរសេរព័ត៌មានដើរតួជាកញ្ចក់ឆ្លុះបញ្ចាំងនៅស្ថានភាពពិតនៅក្នុងសង្គមធ្វើជាស្ពានចម្លងពីរដ្ឋទៅប្រជាជនពីប្រជាជនទៅរដ្ឋនៅរឿងរ៉ាវខ្លះដែលកើតមានឡើងតាមមូលដ្ឋានជូនដល់ថ្នាក់ដឹកនាំផ្លែកលឿនទុកចិត្តបាននៅទីណានិងពេលណាក៏បានអាយ៉ាដំសូមឲ្យមន្ត្រីព័ត៌មានខេត្តទាំងអស់ចូលរួមប្រយុទ្ធជាមួយនឹងព័ត៌មានคล้ายๆរួមគ្នាផ្សព្វផ្សាយព័ត៌មានពិតនិងបណ្ដុំបណ្ដាជំនាញវិជ្ជាជីវៈសារព័ត៌មានដល់មន្ត្រីព័ត៌មានជាមួយគ្នានោះដែរអាយ៉ាដំបានក្រើនរំលឹកដល់ថ្នាក់ដឹកនាំមន្ត្រីរាជការទាំងអស់ត្រូវមានលក្ខណៈសម្បត្តិជាអ្នកបម្រើមានគុណិតមានចក្ខុវិស័យច្បាស់លាស់ធ្វើកិច្ចការត្រឹមត្រូវអភិវឌ្ឍទំលាប់និងឥរិយាបថល្អនៅក្នុងអង្គភាពទើបនាំមកនូវតម្លាភាពគណនេយ្យភាពនិងវិន័យថ្លៃថ្នូរអាយ៉ាដំក្នុងនាមថ្នាក់ដឹកនាំក្រសួងសូមឲ្យមន្ត្រីយើងត្រូវរក្សាសុខុមាលភាពផ្ទាល់ខ្លួនកាលណាមានជំងឺហើយពិតជាជួបការលំបាកខ្លាំងណាស់ជាក់ស្ដែងដូចជាលោកឡាយជ័យលៀងជាសក្ខីភាពស្រាប់មួយវិញទៀតត្រូវចេះរួបរวมសាមគ្គីគ្នាជួយគ្នាទៅវិញទៅមកព្រោះថាមន្ត្រីដែលបានបម្រើការងារចាប់តាំងពីឆ្នាំ1979មួយចំនួនបានចូលនិវត្តន៍មួយចំនួនស្លាប់គឺមានតែក្មួយៗវ័យក្មេងៗត្រូវតែបន្តកិច្ចការទាំងអស់នេះទៅមុខទៀតដោយពាក្យថាក្មេងដើរលឿនមនុស្សស្គាល់ផ្លូវនិងជាអ្នកត្រួសត្រាយរហូតមកដល់ពេលនេះ